ប្រធានបទពាក់ព័ន្ធរឿងខ្ញុំសឹកឬក៏កុហកនិយាយធម៌នោះមិនតាន់ជាប់នៅឡើយទេមែនទេហ្នឹងហើយប៉ុន្តែខ្ញុំពីថ្ងៃនេះខ្ញុំសន្យាសន្យាថាខ្ញុំឈប់សឹកហើយព្រោះព្រមការខ្ញុំសឹកនឹងមានអ្នកស្រក់ទឹកភ្នែកផងមានអ្នកខឹងផងមានអ្នកខូចចិត្តផងអញ្ចឹងខ្ញុំនឹងលែងធ្វើឲ្យខូចចិត្តត្បិតរឿងសឹកទៀតហើយមែនណាខ្ញុំឈប់សឹកអីណាបាទហើយមែនតែនទៅវាមិនមែនជារឿងអីមិនល្អទេខ្ញុំក៏យល់បំណងពុទ្ធបរិស័ទឲ្យច្រើនជ្រះថ្លានឹងភេទជាប្រសង់អញ្ចឹងណាបានវាខូចចិត្តហ្នឹងណាហ្នឹងហើយហើយដោយឡែកចំពោះការដែលយើងជ្រះថ្លានៅក្នុងព្រះធម៌នោះសូមកុំឲ្យធម៌ហ្នឹងវាសឹកតាមស្បង់ខ្ញុំហ្នឹងហើយនៅតែជ្រះថ្លាក្នុងព្រះធម៌អញ្ចឹងព្រោះព្រះធម៌ដូចជាថ្នាំឧទាហរណ៍ថាមន្ទីរពេទ្យដ៏ស័ក្តិសិទ្ធិមួយវាមិនមែនថាដុកទ័រមួយនឹងឈប់ធ្វើការនៅកន្លែងហ្នឹងត្រូវបិទមន្ទីរពេទ្យចោលនោះទេមែនទេហ្នឹងហើយនៅក្នុងព្រះសាសនានេះក៏ដូចគ្នាព្រះដ៏មានព្រះភិក្ខកាលដែលព្រះអង្គមុនបរិនិព្វានព្រះអានន្ទលោកមានសេចក្តីត្រេះរិះថាប្រសិនបើព្រះដ៏មានព្រះភិក្ខមិនទាន់សម្ដែងធម៌ណាជាពិសេសទេព្រះអង្គនឹងមិនបរិនិព្វានទេគិតអញ្ចឹងណាគិតថាបើព្រះអង្គបរិនិព្វានប្រកាសជាព្រះអង្គសម្ដែងធម៌ណាមួយពិសេសទុកហើយព្រះអានន្ទលោកគិតអញ្ចឹងបានព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់នឹងព្រះអានន្ទថាតើអ្នកនៅមានសេចក្តីសង្ឃឹមអ្វីលើតថាគតទៀតអញ្ចឹងណាព្រះអង្គថាអញ្ចឹងព្រោះព្រះអានន្ទលោកមានសេចក្តីសង្ឃឹមខ្ពស់ថាព្រះអង្គនឹងនៅសម្ដែងពធតទៅទៀតនឹងអញ្ចឹងបានព្រះដ៏មានព្រះភិក្ខព្រះអង្គត្រាស់ថាតើអ្នកនៅមានសេចក្តីសង្ឃឹមអ្វីនឹងតថាគតទៀតពីព្រោះធម្មៈដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកនឹងគឺល្មមសំគួរដល់កិច្ចប្រតិបត្តិរបស់ភិក្ខុសាមណេរមិនមានខ្វះចន្លោះទេហើយម្យ៉ាងទៀតព្រះអង្គថាបុគ្គលមិនក៏បីមានគំនិតគិតថាសង្ឃជារបស់អញសង្គមសង្ឃនឹងជារបស់ខ្លួនឬថាស្ថិតនៅក្នុងការគ្រប់គ្រងរបស់ខ្លួនមនាលអនន្តតថាគតមិនបានគិតថាសង្ឃជារបស់តថាគតទេអញ្ចឹងព្រះអង្គឲ្យតម្លៃទៅសង្គមសង្ឃអញ្ចឹងបានជានៅក្នុងសហគមន៍សង្ឃហ្នឹងគឺថាកិច្ចការរបស់សង្ឃហ្នឹងមិនចាំបាច់ព្រះពុទ្ធសម្រេចទៀតទេកម្មអ្វីអ្វីដែលតមកបន្ទាប់ពីព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បរិនិព្វានទៅហ្នឹងដើម្បីសម្រេចការងារសង្ឃគឺត្រូវតែសង្ឃប្រជុំគ្នាឲ្យសម្រេចហ្នឹងហើយហើយបើសិនជាកិច្ចការងាររបស់សង្ឃហ្នឹងនៅចាំបាច់ឲ្យព្រះពុទ្ធអ្នកសម្រេចគឺថាព្រះពុទ្ធសាសនានេះត្រូវវិនិច្ឆ័យអន្តរធានយូរណាស់ហើយព្រោះព្រះអង្គបរិនិព្វានជាង2500ព្រះវស្សាហើយប៉ុន្តែការងាររបស់សង្ឃនៅតែអាចប្រព្រឹត្តទៅបានព្រោះព្រះអង្គឲ្យសភាពសម្រេចជាធំនឹងលើសង្ឃមិនមែនលើបុគ្គលទេអញ្ចឹងណាអញ្ចឹងទោះបីជាព្រះថេរៈធំធំនឹងមិនសឹកក៏ដោយក៏គង់តែលោកសុគតដែរមិនអញ្ចឹងណាណាអសូម្បីសម្ដេចព្រះសង្ឃរាជជួនណាតដែលលោកបួសមួយជីវិតក៏ដោយប៉ុន្តែចុងបញ្ចប់ក៏លោកសុគតដែរណាតែសំខាន់គឺត្រូវមានព្រះសង្ឃដែលជាអ្នកសិក្សារៀនសូត្របន្តបន្តមកទៀតហ្នឹងជាអ្នកបន្តវេនដោយខ្ញុំធ្លាប់និយាយតាំងពីនៅលោកថាឫស្សីតែយូរយូរទៅវាគង់តែស្លាប់ទេឫស្សីចាស់ណាប៉ុន្តែសំខាន់វាត្រូវមានទំពាំងដោះមកបន្តអញ្ចឹងតែបើវារិចលែងដោះទំពាំងហើយអានឹងចប់ហើយមែនទេហ្នឹងហើយអញ្ចឹងហើយខ្ញុំនិយាយតាំងពីយូរថាវាអត់សំខាន់មានតែអ្នកណាមួយទេគឺថាត្រូវតែជាសហគមន៍រួមគ្នាទៅអាចញ៉ាំងនៅមាគានៃព្រះសទ្ធំនេះឲ្យតាំងនៅយូរអង្វែងទៅបានហើយថ្ងៃនេះមានប្រធានបទ ថាមេគាពធហ្នឹងនាំមកនៅសុខភាពផ្លូវចិត្តហ្នឹងហើយមែនទែនទៅអឺយើងមានពាក្យបង្អាប់គ្នាអ្នកទៅរកធัวហ្នឹងសើអ្នកឈឺចិត្តឬក៏ថាអ្នកពិបាកចិត្តអីអីចឹងប៉ុន្តែមែនទែនទៅរាល់បទជននេះសិតតែអ្នកមានបញ្ហាផ្លូវចិត្តតាបទជនណាហ្នឹងហើយអត់មានបទជនណាសូម្បីម្នាក់ដែលគ្មានបញ្ហាផ្លូវចិត្តទេយើងទាំងអស់គ្នានៅចេះខឹងឯងពុទ្ធបរិស័ទនៅចេះខឹងឯងអាហ្នឹងឯងបញ្ហាមែនទេហ្នឹងឯងបញ្ហាអបាត់របស់ឬក៏បែកញាតិជាទីស្រឡាញ់កើតទុកឯងអាហ្នឹងហើយបញ្ហាគ្រាន់ថាពេលដែលយើងនិយាយបង្អាប់គ្នាលេងហ្នឹងដោយសារយើងមិនតន់ជួបបញ្ហាហ្នឹងយើងចិត្តតែបង្អាប់គ្នាលេងទៅមែនទេសបោអញ្ចឹងអញ្ចឹងបើគេថាអូអ្នកទៅស្ដាប់ធម៌ហ្នឹងសិតតែអ្នកមានបញ្ហាផ្លូវចិត្តហើយព្រមទទួលទេព្រមទៅអូមែនតាឧបមាដូចយើងមានជំងឺយើងទៅពេទ្យអូអ្នកហ្នឹងអ្នកឈឺឈឺមែនទេបានទៅហ្នឹងហ៎មែនទេមានអីទៅខ្មាស់ទៅអៀនអត់មានទេអញ្ចឹងបានថាអាការដែលដឹងថាយើងនៅមានបញ្ហានឹងឯងទៅយើងសវាសទិញដើម្បីព្យាបាលដូចរាងកាយយើងអញ្ចឹងយើងយល់តម្លៃថ្នាំយល់តម្លៃពេទ្យបើទល់តែខ្លួនយើងហ្នឹងវាឈឺទៅយើងដឹងថាអូពេទ្យហ្នឹងមានសារៈសំខាន់ថ្នាំហ្នឹងមានសារៈសំខាន់ណាស់ហ្នឹងហើយដូចពធក៏ដូចគ្នាចឹងដែរពេលដែលយើងដឹងថាជីវិតយើងហ្នឹងវាតាំងនៅក្នុងប្រធាននៃសេចក្តីទុកច្រើនប្រការចឹងទៅទៅយើងយល់តម្លៃថាអូចោលពធអត់បានទេពធនឹងមានសារៈសំខាន់ណាស់ហ្នឹងប៉ុន្តែវាមិនងាយដឹងណាពេលយើងសប្បាយហ្នឹងយើងអត់ដឹងថាជីវិតហ្នឹងមានសេចក្តីទុកទេយើងអត់ដឹងទេអូដូចក្មេងៗជិះម៉ូតូបង្ហោះអីហ្នឹងគាត់ដឹងទេគាត់ដឹងថាអូជីវិតនេះប្រហែលសន្តិអត់បានទេទុកមកដល់ឥឡូវហ្នឹងគាត់មានដឹងចឹងទេពេលដែលគាត់បង្ហោះម៉ូតូលេងឬក៏កំពុងតាដើរកាន់ដាវកាប់គ្នាលេងហ្នឹងគាត់មានគិតដល់ផលវិបាកឯងអត់ទេគាត់អត់គិតទេគិតតែគាត់ខ្លាំងគាត់ប្រកែគាត់រត់លឿនបើថារឿងរ៉ាវមិនគាត់រត់ឲ្យរួចអញ្ចឹងគាត់គិតថាគាត់អាចបញ្ជាផលកម្មបានអញ្ចឹងណាតែទីបំផុតទៅពេលដែលខ្មែរយើងនិយាយតែពេលអស់លក្ខណាខ្លាំងមិនក៏ដោយតែពេលអស់លក្ខមិនដែរដែលលឺឯងពេលអស់លក្ខដែលលឺឯងពេលអស់លក្ខមិនហ្នឹងហើយពេលកម្មវាតាមតន់ណាបាទកិច្ចវាមិនផុតទេប៉ុន្តែសំខាន់ដំបូងឡើយនៅក្នុងមេគាពធនេះណាកុំតន់ចង់ចេះហើយចង់ដើរតាមមេគាពធកុំតន់ចង់ចេះធัวខ្លាំងរោចំណុចតាណាយើងអត់ចេះសិនមនុស្សច្រើនណាអត់ដឹងថាខ្លួនឯងអត់ចេះរោអាចំណុចអត់ចេះមិនឃើញទៀតដូចជាដូនខ្លាំងខ្ញុំតាំងពីនៅជាភិក្ខុសានសជាសម្ដែងពីហេតុផលកម្មផលអីចឹងទៅគាត់ថាកុំចេះអញចេះដាក់បាតលោកតាំងឯងមិនតាន់កើតម៉េះអញ្ចឹងណាអាហ្នឹងសម្ដីហ្នឹងមានន័យថាម៉េចថាគាត់ចេះហើយមិនចឹងណាហើយតែចេះហើយចឹងទៅដាក់ចិត្តស្ដាប់ទេអត់ទេហ្នឹងហើយអញ្ចឹងបានព្រះដ៏មានពភាកព្រះអង្គទ្រង់ត្រាស់សម្ដែងថាយោពាលោយោពាលោហ្នឹងប្រែថានរណាជាបុគ្គលពាលអញ្ចឹងណាពាលក្នុងទីនេះមានន័យច្រើនល្ងងអត់យល់ដឹងពីហេតុផលកម្មផលហ្នឹងក៏ឈ្មោះថាពាលដែរធ្វើអាក្រក់ហ្នឹងក៏ហៅថាពាលដែរហ្នឹងហើយក្មេងកើតមកដែលមិនតាន់ដឹងក្តីហ្នឹងក៏ហៅថាពាលដែរអញ្ចឹងពាក្យថាពាលមួយម៉ាត់មានន័យច្រើនអញ្ចឹងប្រព្រឹត្តអាក្រក់ក៏ពាលដែរប៉ុន្តែពាលក្នុងគាថានេះសំដៅនៃពីរទី1គឺមិនយល់ហេតុផលបុណ្យបាបគុណទោសឬក៏មិនយល់នៅសច្ចធម៌ហ្នឹងហៅថាពាលណាហើយមួយទៀតដល់តែប្រព្រឹត្តអាក្រក់ទៅបើហៅថាពាលអញ្ចឹងមិនពាលចែកជាពីរផ្សេងគ្នាមានពាលោ3ពាលោពាលោខោនិងអតិពាលោណាពាលោគ្រាន់តែល្ងងអត់ដឹងអីហ្នឹងក៏ឈ្មោះថាពាលហើយពាលោខោហ្នឹងគឺថាធ្វើអាក្រក់ចិញ្ចឹមជីវិតអីធ្វើបាណាតិបាតអីហ្នឹងក៏ហៅថាពាលហើយប្រព្រឹត្តអាក្រក់ខ្លាំងរហូតដល់មានមិច្ឆាទិដ្ឋិហ្នឹងហៅថាអតិពាលោ ហ្នឹងហើយអញ្ចឹងនៅក្នុងគាថាហ្នឹងពីលអីក៏ដោយណាក្នុងពីលទាំង3ហ្នឹងទោះពីលអីក៏ដោយមញ្ញតីពីលយ៉ាងដឹងខ្លួនថាពីលថាពីលណាមួយក៏ដោយពីលល្ងងក៏ដោយពីលធ្វើអាក្រក់ក៏ដោយពីលអាក្រក់ក្រៃលែងក៏ដោយឲ្យតែភ្ងាខ្លួនបន្តិចថាអូអញពីលតាអូអញល្ងងតារស់តែហ្នឹងណារស់តែហ្នឹងរស់ឃើញបន្តិចប៉ុណ្ណឹងព្រះអង្គថាបណ្ឌិតោវាបិតេនសោបណ្ឌិតោវាបិមានន័យថាបុគ្គលនឹងក្លាយជាបណ្ឌិតបានបន្តិចហើយឲ្យតែដឹងថាខ្លួនឯងនឹងពីលណារកឲ្យឃើញតែនឹងចង់ក្លាយជាបណ្ឌិតកុំធ្វើជាបណ្ឌិតរកឲ្យឃើញតែខ្លួនពីលសិនពីលតាណាបានយើងកែតែនឹងដូចយើងងូតទឹកយើងឆ្លុះកញ្ចក់អញ្ចឹងដឹងមុខយើងប្រឡាក់តាណាសិនបានយើងទៅលាងជំរះវាកើតមិនអញ្ចឹងហ៎ហ្នឹងហើយប៉ុន្តែសំខាន់ណាស់ការដែលមិនដឹងហ្នឹងគឺថាមិនដឹងមែនហើយពាក្យអញ្ចឹងមិនងាយគេនិយាយទេក្រៅពីពុទ្ធអត់មានណានិយាយទេតិចទៅអង្គុយក្នុងទៀមស្រាអីទៅហៅសិតតែពីលទាំងអស់អីមិនស្រួលរត់មិនរួចឥឡូវមែនទេហើយតាមពិតពីលមែននោះវងស្រាហ្នឹងមានបណ្ឌិតអីណាប៉ុន្តែយើងទៅនិយាយវាអត់កើតហើយយកពាក្យហ្នឹងមកនិយាយកើតមកពីដាក់ចិត្តស្ដាប់ទេខ្ញុំហ៊ាននិយាយពាក្យហ្នឹងទោះពាក្យហ្នឹងពាក្យព្រះក៏ដោយតែនិយាយកន្លែងទៀមស្រានិយាយកើតទេមិនអញ្ចឹងតែប្រព្រឹត្តដាច់សិលដាច់បាណាតែបានដាច់អតនីទានកាមេមុសាសូរាហ្នឹងសិតពីលទាំងអស់ឃើញអត់ហើយបើមនុស្សកំពុងប្រព្រឹត្តអាហ្នឹងមិនដឹងថាអាហ្នឹងពីលផងសួរថាគាត់កែកើតទេពងតែផឹកសបាយហ្នឹងអត់ភ្ងាថាអូអាហ្នឹងខុសសោះអត់ភ្ងាអញ្ចឹងផងមានឱកាសកែខ្លួនទេអត់ទេវាសបាយអញ្ចឹងបានព្រះអង្គថាបុគ្គលណាពីលវាពីលហើយពុទ្ធជនយើងវាមិនងាយកើតមកជាបណ្ឌិតទេមិនអញ្ចឹងហ៎មានអ្នកណាកើតមកជាបណ្ឌិតទេហ្នឹងតែបុគ្គលអាចទៅជាបណ្ឌិតព្រោះភ្ញាក់ថាខ្លួនពីលទេដំបូងក៏ដឹងអាហ្នឹងខុសសិនហ្នឹងនេះដូចបងអ្នកជូនមកអីចឹងដែរពីមុនសិនអ្នកជាក់ជាក់ហ្នឹងខ្លាំងហ่ะបងប្រេះជាក់ជាក់អត់ពីមុនជាក់ជាក់ដែរហ្នឹងហ្នឹងហើយវាទល់តែភ្ងាណាភ្ងាថាអាហ្នឹងខុសដល់ភ្ងាខុសលះឯងអញ្ចឹងវាត្រូវភ្ងាឲ្យដឹងថាអូអបាយមុខទាំងអស់ហ្នឹងដែលយើងប្រព្រឹត្តហ្នឹងវាជាអំពើខុសហើយខ្លួនយើងដែលប្រព្រឹត្តហ្នឹងគឺមិនមែនបណ្ឌិតទេគឺពីលកណ្ដាភ្ញាក់តែបន្តិចប៉ុណ្ណឹងភ្ញាក់តែបន្តិចប៉ុណ្ណឹងព្រះអង្គថាបណ្ឌិតោវាបិតេនសោបុគ្គលនោះបានឈ្មោះថាបណ្ឌិតបានខ្លះតេនសោហ្នឹងប្រែថាព្រោះហេតុតែដឹងហ្នឹងឯងសំខាន់ណាស់កន្លែងដឹងហ្នឹងណាដឹងទេហោះដូចលំចាស់លើកពីរឿងបន់ស្រន់អីចឹងបើមិនតាន់ភ្ងាថាបន់ហ្នឹងខុសទេសួរថាឲ្យឈប់បន់មិនទៅប្រាប់ឲ្យគាត់ឈប់បន់ហ្នឹងរឿងទាំងយើងទៀតមែនទេបន់យូរហើយបន់តាំងពីដូនដនតាំងពីតាណាមកហាមបន់អាហ្នឹងក្បត់ជាតិនឹងខ្ញុំគេបញ្ចោទៅញយអារឿងចឹងបាទថាទៅរំផ្លាញប្រពៃណីអីចឹងណាប៉ុន្មានគាពធនេះអត់មានទៅហាមទេស្ដាប់ឲ្យតន់ណាអត់មានទៅហាមឲ្យបន់ទេបើវាមិនតាន់មានទីពឹងអីសោះទេបន់អីបន់ទៅរឿងរបស់បរិស័ទជាសិទ្ធិសេរីភាពសាសនាពិភពលោកក៏គេបង្កើតច្បាប់មួយថាបុគ្គលមានសេរីភាពក្នុងជំនឿមិនចឹងហ៎ណាគេជឿអីរឿងរបស់គេអត់មានទៅពេបជ្រាយអីណាណាជឿអីណាណាធ្វើអីអានឹងបានវាមិនឆ្លោះគ្នាបើថាអង្គុយបន្ទោសគ្នាឆ្លោះគ្នាអាហ្នឹងតែការពន្យល់មានកប់បីពន្យល់ថាតើសេចក្តីសុខពិតប្រាកដហ្នឹងវាកើតពីការបន់ស្រន់ឬក៏វាកើតពីការយល់ដឹងអញ្ចឹងណាប៉ុន្តែព្រះអង្គបញ្ជាក់តទៅទៀតថាពេលលោចៈចំណែកបុគ្គលពីលព្រះអង្គសម្ដែងថាចំណែកបុគ្គលពីលបណ្ឌិតមាននីសម្គាល់ថាខ្លួនឯងជាបណ្ឌិតពីលទេប៉ុន្តែសម្គាល់ថាខ្លួនឯងជាបណ្ឌិតអាគណៈដែលថាគេនិយាយដាស់តឿនឯងមិនបាច់បដៅអញអញដឹងហើយហ្នឹងណាអាតហ្នឹងមានទេសបោឯងបោអាតហ្នឹងព្រះអង្គចាត់អាតហ្នឹងអឺពេលលោចៈបណ្ឌិតមាននីពាក្យហ្នឹងបរោះបើបរិស័ទទិញឲ្យចាំពេលណាមាននេះឡើងអញ្ចឹងសូត្រគាថាហ្នឹងណាពេលលោចៈបណ្ឌិតមាននីល្ងងទេតែគេនិយាយមិនបានហ្នឹងហើយសបោឯងអាងចេះអាងចាស់អាងធំ អាងខ្លួនជាម៉ែហ៎ធ្វើការក្នុងស្ថាប័នឯងអាងខ្លួនធំជាងគេគេនិយាយអត់បានណាអានឹងចង់ចំណុចហ្នឹងហ្នឹងហើយពាលោចៈបណ្ឌិតមានីចំណែកបុគ្គលណាពាលេល្ងងទេប៉ុន្តែសម្គាល់ថាខ្លួនឯងជាបណ្ឌិតសម្គាល់អញ្ចឹងព្រះអង្គថាសវេពាលោតវិជ្ជតិតថាគតហៅបុគ្គលនោះថាពាលមែនទែនល្ងងអត់បញ្ហាទេឃើញល្ងងមែនទែនអត់បញ្ហាទេមែនទេណាណាកើតមកចេះហ៎អត់ទេតែអានឹងអត់បញ្ហាទេព្រោះធម្មជាតិវាមកល្ងងស្រាប់តើមែនទេវាអត់បញ្ហាទេតែបញ្ហាសម្គាល់ថាខ្លួនចេះអានេះបញ្ហាទើបសម្គាល់ថាខ្លួនចេះទេអញ្ចឹងកើតមកមិនចេះជាបញ្ហាទេមានអីជាបញ្ហាហ្នឹងវាបញ្ហាស្រាប់អីតាវាល្ងងស្រាប់អវិជ្ជាជាបច្ច័យឲ្យកើតឃើញទេប៉ុន្តែបញ្ហាបន្ថែមទៀតទាំងដែលមិនចេះសម្គាល់ថាចេះហើយតែសម្គាល់ថាចេះហើយយើងមានដាក់តិចស្ដាប់ដាក់តិចសិក្សាដើម្បីឲ្យយល់ដឹងបន្ថែមទេអត់ឃើញទេអញ្ចឹងការដែលភ្ងាថាអូអញអត់ចេះមែនណាអាតនឹងល្អល្អល្អខ្លាំងហើយចាស់ចាស់ក៏ដោយមិនហួសពេលទេប៉ុន្តែចាស់ខ្ជូតចាស់ចេះស្ដាប់ចាស់ចេះគិតចេះពិចារណាពាក្យពុទ្ធណាហ្នឹងហើយខ្ញុំទៅជួបជីដូនមួយនៅខេត្តកំពង់ចាមខ្ញុំហៅគាត់ចាស់ខ្ជូតចាស់អើយគួរឲ្យស្រឡាញ់គាត់បញ្ជនចិត្តប៉ែតដែរគាត់មកសារភាពថាខ្ញុំចូលវត្តតាំងពីក្មេងតែមិនដឹងថាធัวគេនិយាយថាម៉េចឥឡូវហ្នឹងហ្នឹងទៅធ្វើបុណ្យតាំងពីសែងដីដាក់ពហិអីតាំងពីមិនទាន់មានវត្តរហូតដល់វត្តខូចពហិតគ្នាប៉ុន្មានដងគាត់ថាអត់ចេះលីងឃើញគាត់ចាប់ផ្ដើមភ្ងាត្រង់ដែលគាត់ដឹងថាគាត់អត់ចេះហ៎ឃើញទេភ្ងាថាដឹងថាអត់ចេះគាត់ព្យាយាមចាប់ផ្ដើមស្ដាប់គិតពិចារណាគាត់មិនចេះចាំអីច្រើនក៏ពិតមែនតែគាត់ចាប់ផ្ដើមយល់ហេតុផលកម្មផលពុទ្ធនិយាយថាម៉េចហ្នឹងហើយពីមុនគាត់ជាប់លៀងអរៈផងអ្នកតាផងស្អីផងប៉ុន្តែពេលគាត់ចេះតែពិចារណាទៅគាត់ជួនគាត់បានជួបធัวដែលនិយាយពីហេតុផលហ្នឹងទៅភ្លឺចេះដល់ភ្លឺចេះទៅគាត់វាស្រួលខ្លួនគាត់គាត់មិនចាំបាច់ធ្វើអីច្រើនពិនិត្យមើលតែទានសិលភាវនារបស់គាត់ជាប្រចាំថ្ងៃចឹងទៅដាក់បាតលោករាល់ថ្ងៃគាត់បានសេចក្តីសុខវាលែងព្រួយលែងភ័យជាមួយនឹងខ្មោចព្រាយបិសាចនឹងទៀតទៅឃើញទេឃើញស្រួលខ្លួនទេចឹងតែយើងរាល់ថ្ងៃចាញ់បោកមនុស្សមិនអស់ចិត្តទេចាញ់បោកខ្មោចទៀតតែមិនយល់មិនយល់បាទមើលយើងថាគាថានឹងទាំងអស់គ្នាមើលខ្ញុំឡាយឲ្យទុកនៅនឹងហើយបើចង់ទៅវិញស្ដាប់ឲ្យចាំអីឲ្យកូនបើកឲ្យហើយតែពេលណាមាននេះឡើងស្ដាប់គាថាហ្នឹងអញ្ចឹងថាតាមទាំងអស់គ្នាមើលយោពាលោមញ្ញតិពាលយ៉ាងណាយោពាលោមញ្ញតិពាលយ៉ាងបុគ្គលណាជាជនពាលសម្គាល់ខ្លួនឯងថាជាពាលមែនណាដឹងខ្លួនឯងថាពាលមែនអញ្ចឹងបណ្ឌិតោវាបិទេនសោបុគ្គលនោះក្លាយជាបណ្ឌិតបានខ្លះព្រោះហេតុតែដឹងនឹងឯងនឹងទៅវិញសូមឲ្យក្លាយជាបណ្ឌិតទាំងអស់គ្នាណាសាធុគឺទៅរកអត្តនាដែលយើងអត់ច្បាស់យើងអត់ចេះហ្នឹងយើងដឹងអូខ្ញុំអត់ចេះទៅនេះខ្ញុំអត់ចេះទៅនោះទើបយើងទៅរួអ្នកសួរមិនអញ្ចឹងណាហ្នឹងហើយតែយើងសម្គាល់ថាចេះហើយយើងលែងសួរលើយើងលែងចង់ដឹងហ៎អញ្ចឹងពរខ្ញុំអត់មានអីជូនពរមករោងហ្នឹងឲ្យក្លាយជាបណ្ឌិតបានខ្លះហ្នឹងហើយអទៅមកកណាត់ទៀតពាលោចៈបណ្ឌិតមានីចំណែកបុគ្គលណាជាជនពាលតែសម្គាល់ថាខ្លួនឯងជាបណ្ឌិតហ្នឹងហើយអាហ្នឹងកុំបដៅអញហ្នឹងអាហ្នឹងហើយសវេពាលោម្ដងទៀតសវេពាលោតិវិជ្ជតិបុគ្គលនោះតថាគតហ ហៅថាជាជនពាលយ៉ាងពិតប្រាកដហ្នឹងហើយតែអត់ចេះផងហើយចេះធ្វើខ្លួនចេះហ្នឹងបងថាពាលមែនទេអញ្ចឹងណាណាខ្ញុំក៏នៅពាលអញ្ចឹងដែរកន្លែងខ្ញុំអត់ចេះព្រោះតែដឹងថានៅអត់ចេះហ្នឹងឯងបានខ្ញុំនៅតែរៀននៅតែមិនមែនថាខ្ញុំដើរនិយាយអញ្ចឹងហើយខ្ញុំឈប់រៀនទេខ្ញុំនៅតែរៀនអញ្ចឹងណាហើយរៀនហ្នឹងរៀនកាលបានឈប់ថារៀនរហូតដល់អស់ទុកហើយបើនៅតែមានទុកទេគឺនៅតែត្រូវរៀនអញ្ចឹងណា។